channel son khe new som chreb su bong bon knong banang sangkum youtube tngok khnie chi ti rop an mok chuk khnyom ning podamit kamsan mon tram tae mien samattapheap knong visay salapa dara srey srey tieng ni mien chamneh dang mon thomada lop tae leuk lang pi samattapheap robos dara srey tieng ni knong visay salapa pontae mien dang te tha dara srey tieng ni ko mien chamneh dang ning samattapheap knong phnai avrom mon thomada dae khang krom ni chea salapa karani 7 ne mon tram tae mien samattapheap knong visay salapa ponnok te thaem tieng mienការសិក្សាពងពុះទៀត1តារាសម្ដែងមានសូនីតាបានបញ្ចប់បរិញ្ញាបត្រផ្នែកធនីកានិងហិរញ្ញវត្ថុពីសាកលវិទ្យាល័យប៊ីលប្រៃនិងបរិញ្ញាបត្របញ្ចប់ការសិក្សាផ្នែកគ្រប់គ្រងពាណិជ្ជកម្មពីសាកលវិទ្យាល័យបញ្ញាសាស្ត្រកម្ពុជា2ពិធីការនីឌួងសូរីតាបានបញ្ចប់ថ្នាក់បរិញ្ញាបត្រផ្នែកគណនេយ្យពីសាកលវិទ្យាល័យជាតិគ្រប់គ្រងនិងបានបញ្ចប់ថ្នាក់អនុបណ្ឌិតផ្នែកគ្រប់គ្រងទូទៅពីសាកលវិទ្យាល័យប៊ីលប្រៃ3តារាចម្រៀងសុខពិសីបានបញ្ចប់ថ្នាក់បរិញ្ញាបត្រផ្នែកអក្សរសាស្ត្រអង់គ្លេសពីវិទ្យាស្ថានភាសាបរទេស IHL 4តារាសម្ដែងហិនសូដាលីបានបញ្ចប់ថ្នាក់បរិញ្ញាបត្រផ្នែក design ជំនពោះពីសាកលវិទ្យាល័យលីមកុកវី5ពិធីការនីសុខសមាវតីបានបញ្ចប់បរិញ្ញាបត្រផ្នែកគ្រប់គ្រងសន្តាគារពីសាកលវិទ្យាល័យណូតុន6តារាសម្ដែងស្រីនាងកែវស្រីនាងបានបញ្ចប់បរិញ្ញាបត្រផ្នែកអក្សរសាស្ត្រអង់គ្លេសពីសាកលវិទ្យាល័យបញ្ញាសាស្ត្រ7តារាសម្ដែងឈិតសុចិតាបានបញ្ចប់បរិញ្ញាបត្រផ្នែកគ្រប់គ្រងសន្តាគារនិងទេសចរពីសាកលវិទ្យាល័យជាតិគ្រប់គ្រងសូមអរគុណបងប្អូនទាំងអស់គ្នារកការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូនិងព័ត៌មានកំសាន្តថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា